40ឆ្នាំឬក៏40ឆ្នាំហ្នឹងធ្វើបាបអស់រលីងបាត់អញ្ចឹងបាបហើយនឹងបុណ្យហ្នឹងវាដណ្ដើមគ្នាមកមកឲ្យផលអញ្ចឹងអញ្ចឹងបានព្រះអង្គសម្ដែងថាកុំប្រាថ្នានៅរឿងណាដែលវាមិនទាន់កើតឡើងព្រោះអាសេចក្តីប្រាថ្នាដែលយើងកំពុងតែប្រាថ្នាហ្នឹងដូចបានលើកមកអញ្ចឹងហ្នឹងអើយើងប្រាថ្នាហើយបើបានមកតែមានសេចក្តីសុខក្នុងគណៈពេលបន្តិចអញ្ចឹងទៅក៏ប៉ុន្តែបើសិនជាយើងប្រាថ្នាហើយវាមិនបានធ្វើឲ្យយើងកើតទុក្ខហ្នឹងអើហើយសួរថាអាសេចក្តីទុក្ខដែលវាកើតដោយសារតែការប្រាថ្នានៅរឿងដែលវាមិនទាន់កើតឡើងហ្នឹងណាដោយញាតិញោមខ្លះហ្នឹងគាត់ធ្វើបន់ធ្វើអើយធ្វើស្រាប់តែធ្វើទៅកូនគ្រោះថ្នាក់ចរាចរណ៍អញខ្ចីធ្វើបន់នេះអាចចាប់ពីត្រង់ថ្ងៃហ្នឹងទៅណាធ្វើបន់អស់4 10 20ឆ្នាំហើយស្រាប់ថាឥឡូវហ្នឹងបន់មានមកជួយអីអញស្រាប់តែកូនអញនឹងឡានបុកបាក់ជើងអស់មួយបាត់ហើយស្រាប់តែរសាសិលធ្វើបន់រសាសិលធ្វើបន់10ឆ្នាំ20ឆ្នាំស្រាប់តែថ្ងៃក្រោយមកភ្លើងឆេះផ្ទះកូនហ្នឹងអើអញខ្ចីធ្វើបន់នេះដល់បន់នឹងគ្មានជួយអីអញផងមើលមើលអញ្ចឹងយើងសួរខ្លួនយើងមើលយើងធ្វើបន់នឹងយើងប្រាថ្នាដើម្បីឲ្យបន់នឹងជួយយើងអ្ហ៎យើងធ្វើបន់នឹងចង់ឲ្យបន់នឹងជួយយើងនៅក្នុងបច្ចុប្បន្នភ្លាមឬហ្នឹងអើចុះឲ្យយើងធ្វើបាប4 10 20ឆ្នាំ30ឆ្នាំនោះមិនក៏យើងអត់មានចិត្តប្រាថ្នាចង់ឲ្យបាបនឹងឲ្យផលផងហ្នឹងអើតែរឿងបាបរឿងបន់នេះយើងប្រាថ្នាក៏ដោយយើងមិនប្រាថ្នាក៏ដោយប៉ុន្តែវាមានគូបដិបៈរបស់វាវាមិនមែនចេះតែឲ្យផលទេណាញាតិញោមហ្នឹងអាណាគូបដិបៈរបស់វាគឺបាបហ្នឹងឯងបន់នោះពេលណាដែលបន់នឹងច្រើនទៅធ្វើឲ្យយើងមានសេចក្តីសុខទៅកូននឹងចេះស្រឡាញ់រួមរងគ្នាទៅធ្វើបន់ឲ្យម៉ែធ្វើបន់ឲ្យឪទៅបើសិនជាបាបហ្នឹងវាមានកម្លាំងខ្លាំងមកវាជំរុញធ្វើឲ្យកូននឹងឆ្លោះទាស់តែងគ្នាទៅប្រកបប្រចាក់គ្នាទៅនឹងអាដល់មែនតើទៅឈ្លោះគ្នាដោយសារតែរឿងណៅផឹកចាញ់លុយមិនស្មើគ្នាអីចឹងហ្នឹងមើលមើលនឹងអាអីអាងតែខ្លួនឯងណាបងប្អូនមកអង្គុយផឹកមកអង្គុយផឹកឲ្យមានជួយចាញ់អីសោះនឹងអាឧទាហរណ៍ណានឹងអាហើយស្រាប់តែបងថាយំណាអញធ្លាប់ឲ្យវាផឹកញឹកញាប់ញយញយហើយដល់ពេលអញផឹកអត់ចាញ់ម្ដងមកខឹងអញថាឲ្យអញខឹងឈ្លោះគ្នាតោះតែងគ្នាមើលមុខគ្នាលែងត្រូវណៃមើលមើលនឹងអាអញ្ចឹងផលបាបហើយនឹងផលបុណ្យនឹងវាដណ្ដើមគ្នាឲ្យផលម្ដងម្នាក់ម្ដងម្នាក់អញ្ចឹងណាញាតិញោមនឹងអាវាឲ្យផលម្ដងម្នាក់ម្ដងម្នាក់អញ្ចឹងអញ្ចឹងវាអត់មានបានអ្វីទៅតាមការចង់ការបានចង់បានរបស់យើងទៅទេអត់ទេបើនឹងវាប្រព្រឹត្តទៅនៅក្នុងធម្មៈគឺធម្មជាតិហ្នឹងឯងបើរឿងដែលវាកើតឡើងហ្នឹងគឺវាប្រព្រឹត្តទៅតាមធម៌នឹងអាធម៌កើតឡើងរបៀបណាយ៉ាងណានឹងអាគឺប្រព្រឹត្តទៅតាមធម៌ទាំងអស់នឹងអាវាអត់មានស្ថិតក្រោមការគ្រប់គ្រងរបស់យើងការចង់បានរបស់យើងទៅគឺអត់ទេអញ្ចឹងបានព្រះអង្គសម្ដែងថាកុំទៅកើតទុក្ខនឹងអារឿងដែលកន្លងផុតទៅនឹងអាហើយក៏កុំប្រាថ្នានៅរឿងដែលវាមិនទាន់កើតឡើងបាទហើយព្រះអង្គបានសម្ដែងឲ្យយើងបានយកមកបដិបត្តិថាត្រូវរីករាយត្រូវសប្បាយចិត្តនឹងរឿងដែលយើងកំពុងតែធ្វើនេះហ្នឹងអាអ្វីដែលយើងកំពុងធ្វើយើងរីករាយទៅបាទយើងរីករាយទៅយើងសប្បាយទៅបាទនៅក្នុងអភិធម្មតសង្ឃៈក៏មានសម្ដែងដែរពាក្យហ្នឹងបាទព្រះអង្គបានបង្រៀនដល់ភិក្ខុទាំងឡាយកុំឲ្យបាទជាប់ចិត្តនៅរឿងដែលកន្លងផុតទៅកុំឲ្យប្រាថ្នានៅរឿងដែលមិនតាន់មកដល់
ត្រូវរីករាយត្រូវសប្បាយចិត្តនឹងរឿងដែលយើងកំពុងតែធ្វើបច្ចុប្បន្ននេះបាទនឹងមានសម្ដែងនៅក្នុងនៃអភិធម្មតសង្គហៈនឹងក៏មានសម្ដែងចឹងដែរបាទអញ្ចឹងនៅក្នុងជីវិតរបស់យើងបាទនេះគ្រាន់តែជាការសម្ដែងលើកមកយកមកដើម្បីជាការវឹកហាត់បាទនៅចិត្តរបស់យើងនឹងឯងឲ្យរៀនទទួលស្គាល់នៅការពិតពេលណាដែលចិត្តរបស់យើងរៀនទទួលស្គាល់នៅការពិតគ្រប់រឿងទាំងអស់ប៉ុន្តែដល់ពេលមនុស្សយើងមិនចឹងឯងទេហ្នឹងហើយទាំងខ្ញុំកណាក៏ដោយទាំងព្រះអង្គគ្រូព្រះណាថេរៈក៏ដោយទាំងញាតិញោមពុទ្ធបរិស័ទក៏ដោយណាដោយច្រើនយើងទាំងអស់គ្នានឹងច្រើនតែចង់បាននៅរបស់ណាជាទីគាត់ចិត្តហ្នឹងហើយចង់បានតែរឿងល្អល្អនឹងឯងមកដាក់ខ្លួនដល់ពេលស្រាប់តែរឿងមិនជាទីគាត់ចិត្តស្រាប់តែរឿងមិនល្អនឹងកើតមកដល់ខ្លួនធ្វើឲ្យខ្លួននឹងឯងកើតទុកហ្នឹងហើយវាមិនបានទៅតាមអវ័យការចង់បានរបស់យើងនោះអញ្ចឹងបានណាអ្នកប្រាជ្ញលើកឡើងថាកុំជាប់ចិត្តនឹងរបស់តែមានហ្នឹងកុំប្រាថ្នារបស់ដែលអត់កុំជាប់ចិត្តនឹងរបស់ដែលមានអវ័យណាដែលកើតឡើងហើយអវ័យនោះតែងតែវិនាសទៅវិញជាធម្មតាតែងតែបាត់បង់ទៅវិញជាធម្មតាហ្នឹងហ្នឹងគឺជាមេរៀនជីវិតសំខាន់ណាស់ញាតិញោមបាទពធរបស់ព្រះដែលមានពភៈអត់មានសម្ដែងសម្រាប់ទេវតាអិនព្រំណាពធរបស់ព្រះដែលមានពភៈមិនមែនសម្ដែងទូមានត្រឹមតែសរីបុត្រព្រះមហាមោគលានកសបៈអនុរោធព្រះអនន្តអតេធរនោះគឺសម្ដែងសម្រាប់អ្នកដែលមានសទ្ធាចូលមកគៀកកិតព្រះសម្មាសម្ពុទ្ធទទួលត្រង់យកនៅព្រះធម៌របស់ព្រះដ៏មានពុភៈបើនឹងគឺព្រះធម៌នឹងឯងគឺជាឱសថគឺជាអាវ៉ាតគឺជាថ្នាំគឺជាទឹកសម្អាតលាងជំនះបើនៅមន្ទិលដែលមាននៅក្នុងសន្តានចិត្តរបស់យើងបើអញ្ចឹងព្រះអង្គមិនមែនទូមានតែសាវកក្នុងសម័យនោះទេគឺទូមានយើងគ្រប់រូបខ្ញុំកណាអាត្មាភាពនឹងក៏ដែរបាទព្រះធម៌នឹងយើងស្នាប់ឲ្យវិភាគពិចារណាទាំងទៅឲ្យយកមកបដិបត្តិទៅបើសិនជាយើងនឹងឯងចង់បានសេចក្តីសុខហ្នឹងហើយតែបើសិនឯងគ្រាន់តែថាធ្វើទៅចង់បានអានិសង្ឃចង់បានបុណ្យតែមិនយល់អំពីធម៌របស់ព្រះដ៏មានពុទ្ធិទេអាហ្នឹងគឺធ្វើឲ្យចិត្តរបស់យើងនឹងឯងអត់មានសេចក្តីសុខទេហ្នឹងហើយអាហ្នឹងគឺសំខាន់ណាស់បើឲ្យកូនចៅប្រុសស្រីទាំងអស់គ្នាក៏ណាយើងសិក្សាចឹងទៅបើនឹងឲ្យសិក្សាចឹងទៅនេះធัวខាងដើមមិនហ្នឹងខ្ញុំកណាអាត្មាភាពហ្នឹងគ្រាន់តែណាចង់លើកឡើងជាធัวអប់រំចិត្តបើឲ្យម្ចាស់បុណ្យក៏ដោយញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នានឹងក៏ដោយបើឲ្យយើងរៀនទទួលស្គាល់ការពិតបើហ្នឹងទៅជីវិតរបស់យើងមានសេចក្តីសុខបើតែបើសិនជាចិត្តរបស់យើងនឹងឯងចង់បានតែរបស់ជាទីកប់ចិត្តចង់បានតែរបស់ល្អល្អបើមិនទទួលនៅរបស់ដែលមិនល្អទេអាហ្នឹងគឺចិត្តរបស់យើងអត់បានសេចក្តីសុខទេនឹងដោយព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងណាធัวអញ្ចឹងព្រះអង្គសម្ដែងថាបង្រៀនយើងថាឲ្យយើងនឹងឯងធ្វើខ្លួនដូចជាផែនដីនឹងផែនដីអត់មានទៅណាគិតគូរអត់មានទៅមានចិត្តប្រងប្រាថ្នាថាអញជាផែនដីអញទទួលតែទឹកសត្វតែគេជ្រោចមកណាអញជាផែនដីអញត្រូវតែទទួលទឹកសមុទ្រអញជាផែនដីត្រូវតែទទួលទឹកទន្លេបើតែប្រមួយយ៉ាងអញជាផែនដីត្រូវតែទទួលផ្កាអញជាផែនដីត្រូវតែទទួលទឹកភ្លៀងបើអត់ទេផែនដីទទួលទាំងអស់ញាតិញោមបើទាំងទឹកទាំងផ្កាក៏ទទួលទាំងទឹកម៉ូតទាំងលិមូកក៏ផែនដីនឹងទទួលដែរយ៉ាងណាមិញខ្លួនរបស់យើងដូចគ្នាបើសិនជាយើងធ្វើខ្លួនឲ្យទៅជាបុគ្គលដែលទទួលនៅរឿងគ្រប់រឿងទាំងអស់
ប៉ោអាហ្នឹងគឺចិត្តរបស់យើងបានសេចក្តីសុខហើយប៉ុន្តែបើសិនជាយើងប៉ោអត់ទទួលអត់រៀនអត់រៀនទទួលនៅរឿងគ្រប់រឿងទាំងអស់ទៅទេអាហ្នឹងគឺយើងរកនៅសេចក្តីសុខឲ្យខ្លួនឯងនឹងអត់បានទេប៉ោអាហ្នឹងគឺជារឿងមួយដ៏សំខាន់សម្រាប់នៅជីវិតរបស់យើងប៉ោយើងរៀនទទួលនៅរឿងគ្រប់រឿងទាំងអស់ប៉ោរឿងល្អក៏យើងទទួលរឿងអាក្រក់ក៏យើងទទួលណាដូចខ្ញុំកណាអាត្មាភាពធ្លាប់សំដែងណាពេលណាដែលអកុសលវិបាកវាឲ្យផលចំោះនឹងជប់នៅក្លិនមិនល្អភ្នែកនឹងឯងទទួលនៅរូបមិនល្អត្រចៀកនឹងឯងទទួលនៅសលេងមិនល្អបើក្នុងពេលនោះគណៈនោះយើងប្រាប់ខ្លួនយើងទៅបើនឹងអាអ្វីដែលយើងទទួលមិនល្អនេះគឺជាអកុសលវិបាកនឹងវាឲ្យផលអត់មានណាមកធ្វើឲ្យយើងទេរឿងទាំងអស់នោះបើដូចជាកូនចៅរបស់បាសកខេនបាសកាគ្រីមានសទ្ធាជ្រះថ្លារួមរងគ្នាធ្វើប៉ុណ្្នឹងបើមានញោមខេណាទៅប្រកបជាណ៎នេះឯងធ្វើមកប៉ុណ្្នឹងធ្វើឲ្យឪមកធ្វើឲ្យម៉ែមកបើមិនធ្វើទេម៉ែឪចាប់នេះឯងដាក់គុកទាំងអស់បើញោមខេមានបខំអញ្ចឹងទេអត់ទេនឹងគឺសទ្ធារបស់កូននឹងឯងកើតឡើងប៉មានការសែបគប់សប្បរោះណៃឃើញគេឃើញឯងនោះគេធ្វើបន់នោះណាជូនម៉ែឪគេដល់ពេលយើងណាជាកូនដែរតែឥឡូវយើងគិតមិនណាជុំបងជុំប្អូនប្រជុំគ្នាពិភាក្សាគ្នាប៉សែបគប់សប្បរោះហើយមានយោនិសោមនសការៈធ្វើទុកក្នុងចិត្តដល់បាយត្រូវទំនងទៀតបាទថែមទាំងធ្លាប់ស្ដាប់ធម៌អានឹងរឿយរឿយញឹកញាប់ញយញយទៀតបាទក្រោយមកទៅក៏រួបរួមគ្នាសាមគ្គីគ្នាប៉ុន្តែរឿងទាំងអស់ហ្នឹងដោយសារអីដោយសារតែពេលហ្នឹងឯងសទ្ធាហ្នឹងតួនៃសទ្ធាហ្នឹងវាកើតឡើងហ្នឹងនៅក្នុងគណៈពេលហ្នឹងឯងដោយសារតែតួនៃសទ្ធាហ្នឹងវាកើតឡើងបាទអសទ្ធាហ្នឹងវាមានកម្លាំងថយទៅវាទៀតទៅវាអន់ទៅសទ្ធាហ្នឹងវាមានកម្លាំងខ្លាំងមកបាទរួបរងនេះសាមគ្គីគ្នាធ្វើបន់ជូនលោកឪពុកអ្នកម្ដាយអញ្ចឹងទៅបាទអាហ្នឹងគឺជាសភាវៈតួនៃសទ្ធាទៅតើបើមាននរណាទៅប្រកបពជានោះបើអត់ទេបើសិនជាសទ្ធាមិនកើតឡើងគ្មាននរណាចង់ធ្វើទេហ្នឹងដូចណារឿងមច្ឆរិយសិទ្ធិណារឿងពីដើមអីអីហ្នឹងមើលហ្នឹងខ្លួនឯងជាសទ្ធាផងបតោះម៉ែបតោះឪបតោះយាយបតោះតាបតោះតាទួតបតោះតាទួតយាយលួតទៀតណោះហ្នឹងក្រុមគ្រួសារអញវងតកូលអញសិតតែមនុស្សល្ងងសិតតែមនុស្សអត់យល់អត់ចេះអត់ដឹងអាខ្លួនឯងខំរកទ្រព្យសម្បត្តិបានមកឡើងច្រើនហ្នឹងអត់ទុកបរិភោគទេអត់ទុកយកមានយកបានទេបែរទៅជាយកអាទ្រព្យសម្បត្តិហ្នឹងទៅធ្វើទៀនអស់លីងអញ្ចឹងទៅដល់ពេលខ្លួនឯងមកចំនួនខ្លួនឯងវងខ្លួនឯងទី7មានទេណាបើបတ်រោងទៀនលែងឲ្យទៀនបើរហូតទៅដល់ដឹងដល់តាទួតតាលួតរហូតដងដល់ឪពុកដឹងដល់ជីតាដែលកើតទៅជាទេវតាហ្នឹងចូលមកប្រក្រាបទូមានអីអីអញ្ចឹងហ្នឹងប្រហែលប៉ុណ្ណឹងនិយាយធ្លាប់ស្ដាប់ធ្លាប់ឮរឿងហ្នឹងហ្នឹងបានចូលមកនិមិត្តបើខ្លួនធ្វើជាអ្នកអង្វែងផ្លូវអីអីអញ្ចឹងទៅមកទូមានធ្វើជាសំណក់ធ្វើជាអីអីអញ្ចឹងទៅបើហ្នឹងហើយយើងមើលញាតិញោមសួរថាអសទ្ធាហ្នឹងអ្នកណាជាអ្នកបង្កើតឡើង
តមជ្ឈរយៈសេចក្តីកំណាញ់នឹងដែលណាបង្កើតឡើងណាដូនតាជាអ្នកបន្សល់ទុកឲ្យឬអត់ទេដូនតាសុទ្ធតែជាអ្នកមានសទ្ធាសុទ្ធតែជាអ្នកធ្វើបុណ្យប៉ុន្តែដល់ពេលខ្លួនបអឧបនិស្ស័យការសន្សំមកវាកំណាញ់អញ្ចឹងបកើតមកកំណាញ់តែម្ដងអត់ចេះធ្វើទានបអាហ្នឹងដោយសារសទ្ធាវាអត់តានកើតឡើងហ្នឹងហើយដោយសារសទ្ធាហ្នឹងវាអត់តានកើតឡើងដល់ពេលសទ្ធាកើតឡើងមានអីបសំបីតែទ្រព្យសម្បត្តិបមានត្រឹមតែបន្តិចបន្តួចហ្នឹងក៏ឲ្យទៅជាទានផងដែរហ្នឹងហើយអញ្ចឹងនៅក្នុងថ្ងៃនេះគ្រាន់តែចង់បញ្ជាក់ថាកូនចៅបដែលមានសទ្ធាបឬក៏បញ្ចេញទៅទ្រព្យសម្បត្តិរបស់ខ្លួនយកមកធ្វើទាននេះដោយសារតែបមានសទ្ធាបនឹងកើតឡើងអញ្ចឹងទៅក៏កើតទៅជាការបរិច្ចាគនឹងកើតឡើងបប៉ុន្តែអ្វីដែលសំខាន់ដូចជាទឹកចិត្តរបស់លោកឪពុកអ្នកម្ដាយចង់បានអញ្ចឹងបអ្វីដែលគាត់ចង់បានគឺចង់ឲ្យកូននឹងឯងជារួបរួមគ្នាសាមគ្គីគ្នាស្រឡាញ់គ្នាហើយនឹងជាបុគ្គលជាអ្នកដឹងគុណហើយតបគុណបចំពោះលោកអ្នកដ៏មានគុណនេះគឺជាសេចក្តីប្រាថ្នាចង់បានបហើយអ្វីដែលសំខាន់ដូចជាលើកបានលើកមកអញ្ចឹងថារឿងអ្វីក៏ដោយវាមិនមែនបានទៅតាមការចង់បានរបស់យើងទេហ្នឹងហើយបងប្អូនប្រកាសហ្នឹងក៏ដោយហ្នឹងហើយអត់មានទៅបានតាមការចង់បានរបស់យើងទៅទេអត់ទេហ្នឹងហើយកើតពីផ្ទៃរបស់ម្ដាយតែមួយមែនបើមានឈាមរបស់ឪពុករបស់ម្ដាយតែមួយមែនក៏បណ្ដៃចិត្តគំនិតឧបនិស្ស័យសំមកខុសគ្នាបើអញ្ចឹងអ្វីដែលសំខាន់គឺយើងរៀនទទួលស្គាល់ការពិតណាប៉ុណ្ណាសូមអនុមោទនាគណៈអញ្ចឹងខ្ញុំណាចូលរួមណាសំដែងប្រមាណប៉ុណ្នេះហើយមានសេចក្តីណាខ្វះខាតនៃសេចក្តីនេះយ៉ាងណាម្ដេចម្ដាណាសូមលោកចាស់ចូលរួមបំពេញនៃសេចក្តីនេះបន្ថែមណាសូមអរិទ្ធនីនិមន្តសូមអនុមោទនាគណៈទានសាធុសាធុតែគុណចាស់បានបំពេញអធិប្បាយនៅព្រះធម៌ដែលចែកជូនដល់ញាតិញោមពុទ្ធបរិស័ទក្នុងថ្ងៃបុណ្យតក្កណានុពទានបុណ្យបច្ច័យ4បុណ្យនៃពុទ្ធិពិសេសណាមន្តឡើងក្រែហ្នឹងមកសឹកហើយជាចង់ឲ្យកូននឹងដឹងគុណណាយ៉ាងហ៎មុនឡើងក្រែហ្នឹងឲ្យលោកសម្ដែងពីកតញ្ញូតាធัวហើយចង់ឲ្យកូននឹងដឹងគុណហើយសួរដោយត្រង់ដែលថ្វាយគុំតខេណត់ទេកូនកូនហ្នឹងដែរថ្វាយគុំដែរដែរជូនលុយជូនកាក់អត់ទេអីគេជូនលុយជូនកាក់ហើយនៅចង់ឲ្យគេដឹងគុណនេះទៀតបាទអាត្មារត់តកូនមកក្រថ្វាយគុំគ្មានហងនេះនឹងនៅសម័យពុទ្ធកាលណាក្នុងកាលនោះឯងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងនៅក្នុងលោកប្រកាសសម្ដែងព្រះធម៌បរិបូរទៅដោយបទបាទអក្ខរៈព្យញ្ជនៈលម្អទៅដោយបទខាងដើមបទកណ្ដាលបទខាងចុង
្រះអង្គទ្រង់ប្រកាសនៅព្រហ្មចរិយធម៌ជាសិលជាសមាធិជាបញ្ញាជាណែឥន្ទ្រីពលៈពោឈង្គៈអរិយមគ្គជាសតបឋានចឹងរួចមានកលបុត្រមួយរូបបានស្ដាប់ព្រះធម៌ក៏មានសេចក្តីជ្រះថ្លាញាតិញោមណាមានសេចក្តីជ្រះថ្លានឹកឃើញថាការដែលនៅគ្រប់ក្រងផ្ទះវាច្របោកច្របល់ទៅដោយសាច់ញាតិណាមានខ្ញុំបំរើការងារអីផ្សេងផ្សេងហ្នឹងមិនងាយនឹងប្រព្រឹត្តព្រហ្មចរិយធម៌ហ្នឹងឲ្យបរិសុទ្ធអស់ដៃអស់ជើងនឹងបានទេអញ្ចឹងមានតែការចេញសាងប្រភ្នោះបុគ្គលជាបព្វជិតទេទើបអាចប្រព្រឹត្តនៅព្រហ្មចរិយធម៌ហ្នឹងឲ្យបរិសុទ្ធទៅបានណាចឹងទៅក៏លបុតនឹងក៏ទៅសុំឪពុកសុំម្ដាយនឹងបួសម៉ែឪនឹងមិនឲ្យទៅបួសទេព្រោះកូនមានតែមួយយល់ហើយញាតិញោមបើបាននៅក្នុងអានិសង្សរបស់សិលលោកលើកឡើងថាបរោះស្ត្រីដែលមានកូនប្រុសតែមួយស្រឡាញ់កូនរបស់គេយ៉ាងណាណាបុគ្គលមានភ្នែកតែម្ខាងស្រឡាញ់ភ្នែកយ៉ាងណាថែរសាយ៉ាងណាសត្វចាមរៃស្រឡាញ់រោមកន្ទុយរក្សារោមកន្ទុយរបស់វាយ៉ាងណារីឯអ្នករក្សាសិលក៏ត្រូវស្រឡាញ់សិលដូច្នោះឯងរក្សាសិលដូច្នោះឯងយ៉ាងណាមិញលោកតាលោកយាយពីរអ្នកហ្នឹងគាត់មានកូនប្រុសតែមួយគាត់បើកូនឯងស្លាប់ម៉ែមិនប្រាថ្នាឲ្យកូនឯងស្លាប់ទេមិនប្រាថ្នាឲ្យកូនឯងបែកទេទោះបីជាដឹងថាជីវិតរបស់មនុស្សត្រូវតែស្លាប់នឹងក៏ដោយចោះទ្រាំកូនឯងនៅមានជីវិតឲ្យត្រឡាំងនេះម៉េចម៉ែម៉េចឪនឹងអនុញ្ញាតឲ្យកូនឯងទៅបួសកើតយល់ទេញាតិញោមមិនអនុញ្ញាតឲ្យទៅបួសទេត្រូវនៅគ្រប់ក្រងផ្ទះជាមួយម៉ែឪហើយកូនមានទ្រាំបានណាញោមឧបនិស្ស័យគេចង់បួសវល់ហើយវល់ទៀតវល់ហើយវល់ទៀតបានទៅបួសណាហើយបើមិនឲ្យទៅបួសងាប់ឥឡូវបដិញ្ញាចិត្តកូនខ្លះខ្លាំធំស្រឡាញ់គ្នាត្រូវតែយកឲ្យបានព្រោះថាមិនឲ្យទេខ្ញុំចងកងាប់ខ្ញុំលោតទឹកខ្ញុំប្រាប់ឲ្យហើយកូនប្រាប់ឲ្យហើយថាខ្ញុំថ្លើមធំប៉ុណ្ណឹងមែនទេអ្នកថ្លើមធំប៉ុនចឹងអេអីណាប៉ុនថ្លើមអាខ្វាក់អាខ្វិនណាថ្លើមប៉ុនចឹងអេខ្ញុំសុកចិត្តចងកឲ្យងាប់នៅពេលឆឹងទៅមានអីឲ្យទៅបួសរួចទៅនៅព្រៃជាង10ឆ្នាំញោមទៅនៅព្រៃជាង10ឆ្នាំតាំងពីបួសរួចទៅនៅព្រៃហើយម៉ែឪចាស់តាពីអ្នកយាយតាហ្នឹងជាសេដ្ឋីតែដល់ពេលកូនទៅ
អ្នកមើលទ្រព្យសម្បត្តិដីស្រែដីចំការគោក្របីវាអត់មានអ្នកគ្រប់គ្រងទ្រព្យសម្បត្តិមានទាំងប៉ុន្មានតែគេខ្ចីអីហ្នឹងគោគេមិនសងមិនអីអីមិនគោខ្ចីលុយគេឲ្យមិនសងពេលអត់ពេលឃ្លានមិនគោរត់រើគេទៅជួយដល់ពេលគេជួយឲ្យមិនគោមិនសងគេអញ្ចឹងបានថាមនុស្សយើងយ៉ាប់មែនធ្លាប់ជាពាក់លុយគេទេញាតិញោមធ្លាប់ជាពាក់គេអត់រាល់ថ្ងៃហ្នឹងធ្លាប់សងគេផងណាជាពិសេសជាពាក់ម៉ែជាពាក់ឪចំធំប៉ុណ្ណេះមិនមែនធម្មតាទេវល់ជាងកោប្រហែលកំប៉ុងគួរដឹងខ្លួនឯងមួយថ្ងៃហូបអស់ប្រហែលតម្រាំយើងចេះរឹងដៃរឹងជើងរកស៊ីខ្លួនឯងមិនពឹងគាត់នឹងអង្គរប្រមាណអស់លុយប្រមាណខោអាវស្លៀកពាក់ទឹកផុកម្ហូបអាហារនំចំណីនឹងគិតមើលខ្លួនឯងសត្វតែជាអ្នកជាប់ជាពាក់បូករួមទាំងអាត្មាភាពផងដែរបើរួចទៅនៅព្រៃហើយម៉ែឪនេះធ្លាក់ខ្លួនក្រលុយគេជាពាក់គេមិនសងស្រែចកាអត់មានអ្នកទៅធ្វើអញ្ចឹងទៅរួចខ្ញុំបំរើហ្នឹងក៏ចិត្តមិនបានទៅទៀតដល់តែគាត់ចាស់ចាស់អញ្ចឹងទៅរបៀបថាកັບកេងណាកັບកេងមិនស្មោះត្រង់ធ្លាក់ខ្លួនក៏តាសុំទានគេម៉ែឪហ្នឹងឯងកូនហ្នឹងនៅតែប្រៃហ្នឹងទៅបួសហ្នឹងមានដឹងអីមួយថ្ងៃមួយថ្ងៃខំតែប្រព្រឹត្តព្រហ្មចរិយាធម៌ប្រឹងធ្វើម៉េចឲ្យវាអស់កិលេសណែឲ្យវាអស់កិលេសប្រឹងខ្លាំងពេកដល់ប្រឹងខ្លាំងពេកវាតឹងដល់ទៅតឹងខ្លាំងពេកមានអស់កិលេសណាអឺដល់វាអត់អស់កិលេសទៅកើតចិត្តក្តៅក្រហាយអញមកជាតិនេះជាបុគ្គលអភ័ព្វហើយពិខុសអង្គហ្នឹងអញមកជាតិនេះជាបុគ្គលអភ័ព្វហើយគ្មានបានមគ្គផលសោតាសកតិអនាគាអីគេទេអរហត្តអីគេទេអឺអញ្ចឹងទៅកើតចិត្តក្តៅក្រហាយអញ្ចឹងណាញាតិញោមកើតចិត្តក្តៅក្រហាយក្នុងការហ្នឹងគិតថាអញត្រឡប់ទៅស្រុកវិញត្រឡប់ទៅស្រុកវិញទៅភូមិវិញមើលទៅបែបសឹកហើយបែបសឹកហើយយល់ទេញាតិញោមនៅសំដែងក្នុងវេនគុលទីបនីណាណាអធិកថាគម្ពីរខុទ្ទកនិកាយខុទ្ទកបាថៈបរមត្ថចោតិកាតែដល់ពេលអញ្ចឹងមានភិក្ខុអង្គផ្សេងទៀតលោកទៅនៅព្រៃដែរដល់លោកទៅនៅព្រៃទៅជួបដល់ទៅជួបក៏សួរដំណឹងពីឪពុកម្ដាយណែលោកម្ចាស់ដល់ចម្រើននិមន្តមកពីណាខ្ញុំកណាមកពីណេះមកពីណេះអញ្ចឹងស្គាល់លោកសិទ្ធិនៅក្នុងភូមិនឹងឈ្មោះនេះឈ្មោះនេះមានប្រពន្ធឈ្មោះនេះឈ្មោះនេះដែរទេអាវុសោដល់ចម្រើនខ្ញុំកណាស្គាល់តើលោកសិទ្ធិហ្នឹងហើយឥឡូវហ្នឹងគាត់សុខទុក្ខអីយ៉ាងណារស់នៅយ៉ាងណាអីយ៉ាងម៉េចយ៉ាងម៉េចទេអាវុសោឯងចង់ដឹងធ្វើអីមិនបាច់សួរទេរឿងហ្នឹងហ៎អីលោកម្ចាស់ឲ្យប្រាប់ខ្ញុំកណាមកខ្ញុំកណាចង់ដឹងពីខោអង្គហ្នឹងលោកអត់ប្រាប់ទេសួរ3ដងបានលោកប្រាប់ណែសួរ3ដងបានលោកប្រាប់ថាលោកម្ចាស់ហ្នឹងប្រាប់ខ្ញុំកណាមកគាត់ទាំងពីរហ្នឹងជាឪពុកខ្ញុំកណាជាម្ដាយខ្ញុំកណាអូអាវុសោហើយលោកតាលោកយាយទាំងពីរអ្នកហ្នឹងពីមុនជាសិទ្ធិមែនតែក្រោយមកឥឡូវហ្នឹងខ្លាយខ្លួនទៅជា
ជាអ្នកក្រខ្សត់ដើរសុំទានគេមានតែចានបែកដើរសុំទានគេដេកតាមសញ្ញាផ្ទះគេទេណែឲ្យកូនទៅបួសពីមុនអត់ឲ្យដល់ពេលក្រោយមកដាច់ចិត្តឲ្យទៅបួសហ្នឹងដល់កូនទៅបួសរហូតអត់ត្រឡប់មកម៉ែឪនៅណែអត់មានអ្នកថែរក្សាទ្រព្យលាយទ្រព្យអញ្ចឹងបានតាធ្វើបុណ្យបានបាបអញ្ចឹងណាមែនទេញោមញោមហ្នឹងជាថាទេចាពីម្ដាយណាធ្វើបុណ្យបានបាបទេតែឲ្យបាយគេហូបទៅគេលើកដៃអរគុណយើងហើយមិនអញ្ចឹងទេញោមណាបើដល់ពេលអញ្ចឹងទៅស្រាប់តែភិក្ខុអង្គហ្នឹងលោកវិឈួលឡើងវិឈួលឡើងដូចថានឹកអាណិតឪនឹកអាណិតម៉ែឈួលឡើងមកទឹកភ្នែកមិនដឹងថាទឹកភ្នែកហ្នឹងវាមកពីណាពេញបលង់ភ្នែកហ្នឹងនឹកឃើញអញប្រព្រឹត្តព្រមចរិយធម៌យូរមកហើយក៏គ្មានបានមគ្គបានផលអីដែរហើយពុកម្ដាយហ្នឹងក៏គាត់ចាស់គាត់ជរាសុំទានគេអីអញ្ចឹងណាហើយអញត្រឡប់ទៅវិញណាត្រឡប់ទៅវិញអញទៅហ្នឹងទៅសឹកណាអញ្ចឹងញោមទៅសឹកណាក៏ប្រាប់ប្រធារៈលោកម្ចាស់ដល់ចម្រើននេះទីសនាសនៈនេះក្រែនេះកន្លែងគួងកន្លែងអីរបស់របរប្រើប្រាស់អីលោកម្ចាស់និមន្តនៅទីនេះលោកម្ចាស់និមន្តសម្រាប់នៅទីនេះចុះខ្ញុំកណាណែត្រឡប់ទៅស្រុកកំណើតវិញហើយទៅមើលញោមមើលទៅខ្ញុំកណាប្រហែលជាលាចាក់សុខាបាត់ហើយអណិតដែរញោមអណិតដែរតាមពិតលោកអត់ចង់សឹកទេណាលោកចង់បួសឲ្យចង់ឲ្យបានសម្រេចមគ្គផលប៉ុន្តែខំដែរតែវាមិនបានហេតុអីបានវាមិនបានឧបនិស្ស័យវាមិនទាន់មកដល់ដូចព្រះអញ្ចឹងឧបនិស្ស័យមិនទាន់មកដល់ទោះបីជាខំប្រឹងយ៉ាងម៉េចព្រះហ្នឹងក៏មិនបានមគ្គផលដែរក៏មិនបានត្រាស់ជាប្រពុតដែរអញ្ចឹងត្រឡប់មកវិញត្រឡប់មកវិញនេះផ្លូវមួយទៅភូមិមកដល់ផ្លូវបែកជា2ផ្លូវមួយបែកទៅភូមិផ្លូវមួយចូលវត្តជេតពួនឥឡូវគិតថាម៉េចអាត្មាអញឥឡូវមកដល់ផ្លូវបែកជា2ណាហើយមុននឹងសឹកអញទៅថ្វាយបង្គំលាព្រះសិនអញ្ចឹងគិតថាអញ្ចឹងបើបានតែជួបជាកូនចៅរបស់ព្រះហើយមុនសឹកទៅថ្វាយបង្គំលាព្រះសិនចូលទៅវត្តជេតពួនញោមទៅចូលទៅវត្តជេតពួនទៅចូលទៅវត្តជេតពុនទៅថ្វាយបង្គំព្រះអង្គកដោកដោព្រះអង្គសួរសុខទុក្ខអីសពគ្រប់បែបប្រការមនាលភិក្ខុអ្នកទៅណាមកណីអីចឹងទៅខ្ញុំព្រះអង្គចេះដោយរឿងរ៉ាវដែលប្រាប់សម្ដែងពីខាងដើមចឹងហើយឥឡូវហ្នឹងខ្ញុំព្រះអង្គហ្នឹងចង់សឹកហើយចង់លាចាកសខាបាត់ហើយទៅចិញ្ចឹមញោមប្រុសចិញ្ចឹមញោមស្រីព្រះសម្មាសម្ពុទ្ធមានពុទ្ធិកាមនាលភិក្ខុបើគ្រាន់តែចិញ្ចឹមញោមប្រុសគ្រាន់តែចិញ្ចឹមញោមស្រីអ្នកមិនបាច់លាចាកសខាបាត់ទេយល់ហើយញាតិញោមអ្នកនៅក្នុងភាពជាភិក្ខុហ្នឹងក៏អាចចិញ្ចឹមញោមប្រុសចិញ្ចឹមញោមស្រីហ្នឹងបានដែរអោញោមអោសบายចិត្តត្រេកអររីករាយអោណាស់ហើយដល់ពេលហ្នឹងព្រះអង្គសម្ដែងព្រះធម៌ពេលដែលព្រះអង្គសម្ដែងព្រះធម៌នឹងភិក្ខុអង្គនឹងក៏សម្រេចទៅជាសោតាបានណែឧបនិស្ស័យចូលមកដល់ទៅនៅព្រៃអស់ប្រមាណ10ឆ្នាំជាងមានអានការអី
មានបានអ្នកផលអីរហូតដល់ចិត្តក្តៅក្រហាយមិនមែនថាអត់បានបន់ទេណាបប្រតិបត្តិបានបន់គាត់ថាចង់និយាយថាដែលលោកចង់បានអ្នកផលហ្នឹងវាអត់បានអូពេលហ្នឹងវាបានអញ្ចឹងអសបាយត្រេកអររីករាយថ្វាយបង្គំព្រះអង្គត្រឡប់ទៅភូមិវិញណែនិមន្តបិណ្ឌបាតនិមន្តបិណ្ឌបាតដើរត្រុកត្រុកកាត់ភូមិហ្នឹងយកមកហើយទៅដល់កន្លែងឪពុកម្តាយណែឪពុកម្តាយកំពុងតែអង្គុយនៅក្នុងនងពីអ្នកតាយាយហ្នឹងទៅលោកនិមន្តទៅដល់អាមុខខ្លោងទ្វារផ្ទះហ្នឹងទៅឈើអាយើងបានបាត់មិនឈើអោបបាត់ចឹងមិនចឹងទេញោមទៅឈើចឹងទៅឃើញលោកអឺអីអត់ចេះស្ដាប់លោកទេសោះហ្វៃមកប្រខាំគ្នាមើលតែឆ្កែអាងតាវាឆ្កែខានតានិយាយទេសនាស្ដាប់លោកទេអស់បាទដល់ពេលចឹងឈើឃើញម៉ែឃើញឪនឹងវាត្រុតត្រងវាតរុនតរាហាមួយម៉ាត់ហាអត់ចេញហៅញោមមួយម៉ាត់ក៏ហៅមិនចេញព្រោះថាវាផុសចេញពីខាងក្នុងមកអានឹងពិបាកនិយាយថាវាអួលអួលវាអត់ចេញនិយាយក៏អត់ចេញអីក៏អត់ចេញលោកតាលោកយាយនឹងគាត់និយាយពីខាងក្នុងមកលោកម្ចាស់អើយលោកម្ចាស់លោកម្ចាស់និមន្តទៅផ្ទះខាងមុខទៀតចុះខ្ញុំកណានឹងក៏ដើរសុំទានគេដូចទៅលោកម្ចាស់អញ្ចឹងមើលកូនអត់ស្គាល់បែក10ឆ្នាំជាង12ឆ្នាំញាតិញោមគិតមើលមើលកូនមិនស្គាល់កូនកាលពីទៅនៅកំឡោះដូចអាត្មាអញ្ចឹងមកបួសអាយុ17 18ឥឡូវ40ស្អែកខាងស្អែកហើយហើយមិនដែលមកជួបម្ដងមើលមិនស្គាល់មនុស្សយើងវាប្រែរូបប្រែរាងប៉ុន្តែអាត្មាអត់សូវប្រែទេដូចថាសម្រស់នៅរាសាដដែលណាអឺដល់ពេលអញ្ចឹងទៅគាត់និយាយហើយនិយាយទៀតថាលោកម្ចាស់និមន្តទៅផ្ទះខាងមុខទៀតចុះខ្ញុំកណាអត់មានអីដាក់ទេខ្ញុំកណានឹងក៏ដើរសុំទានគេដូចទៅលោកម្ចាស់អញ្ចឹងលោកមិនទៅមិនអស់ចិត្តដើរមកមើលមកងើបមើលលោកអញ្ចឹងចុះយើងមនុស្សចាស់វាមិនកោអញ្ចេះមិនអញ្ចឹងទេញោមណាព្រោះហើយដល់ទៅក្មេងគេរឿងត្រង់ដល់មកងើបមើលអឺយាយវាលោកកូនយើងហ្នឹងមកវិនិច្ឆ័យមែនតើលោកកូនយើងដល់ពេលអញ្ចឹងទៅទៅថាទាំងយាយទាំងតាទាំងកូនហ្នឹងរកនិយាយស្អីមិនចេញពេលហ្នឹងយំរៀងខ្លួនហ្មងញោមយំរៀងខ្លួនកូននឹងអាណិតញោមប្រុសញោមស្រីដែលទុកលំបាកពីមុនធ្លាប់តែមាននៅសេចក្តីសុខចេះហើយម្ដាយឪពុកនឹងនឹកកូនរាប់ឆ្នាំជាង10ឆ្នាំហើយមិនគួរណាបែកគ្នាយូរដល់ថ្នាក់ហ្នឹងហើយស្រាប់តែមកឃើញអញ្ចឹងហើយអត់មាត់អីមួយម៉ាត់អញ្ចឹងយ៉ាងម៉េចលោកញាតិញោមបែកបងបែកប្អូនសម័យពលពតអីប្រហែលឆ្នាំអញ្ចឹងហើយដល់ទៅជួបគ្នាមិនយំអោបគ្នាបាទដល់ពេលអញ្ចឹងទៅក៏លោកប្រាប់ថាចាប់ពីថ្ងៃនឹងទៅញោមប្រុសញោមស្រីនឹងមិនបាច់ដើរសុំទានគេទៀតទេឈប់នៅសញ្ញាផ្ទះគេទៅក៏រៀបចំធ្វើតូបមួយឲ្យញោមប្រុសញោមស្រីនឹងនៅរៀបចំធ្វើតូបធ្វើអីរួចនិមន្តដើរបិណ្ឌបាតបាទ
បិណ្ឌបាតបានចង្ហាន់រួចយកមកជូនញោមប្រុសញោមស្រីឲ្យញោមប្រុសញោមស្រីហូបរួចបានទៅបិណ្ឌបាតខ្លួនឯងថ្ងៃណាខ្លះហ្នឹងពេលតម្រាំនឹងបានបាយយកមកជូនញោមប្រុសញោមស្រីហ្នឹងឲ្យញោមបានហូបរួចទៅបិណ្ឌបាតខ្លួនឯងហួសម៉ោងឆាន់ខ្លួនឯងហ្នឹងអត់បានឆាន់ទេក៏លៀងបាតអាទឹកលៀងបាតហ្នឹងឆាន់អាទឹកលៀងបាតហ្នឹងទៅធ្វើដល់ណាក់ប៉ុណ្ណឹងអាត្មាទាំងពីបួសមកម្ដងយ៉ាងហ្នឹងសារភាពតាមត្រង់ចារួចអាចិពនេះគេប្រគេនអញ្ចឹងទៅសពួតគេប្រគេនអញ្ចឹងទៅយកមកឲ្យញោមប្រុសញោមស្រីហ្នឹងកាត់ខោអាវស្លៀកពាក់ទៅខ្លួនឯងហ្នឹងប្រើរបស់អន់អន់ចាស់ចាស់កតញ្ញោញោមអាត្មាលើកមកចង់ជម្រាបជូនប្រាប់ញាតញោមកូនកូនហ្នឹងឲ្យដឹងថាកតញ្ញោហ្នឹងមិនមែនធម្មតាទេមិនមែនតែយើងជាក្រហាស់ប្រសក់នឹងទេគឺថាលោកក៏ត្រូវតែធ្វើដែរដល់ពេលចឹងទៅហើយថ្ងៃមួយខែមួយជិះទៅកន្លងផុតទៅលោកឆាន់ចង្ហាន់អត់គ្រប់គ្រាន់លោកមិនស្គមស្គមរវីមរវីមស្បែកឡើងពណ៌រៀងខៀវខៀវស្លាំងស្លាំងឆាន់ចង្ហាន់អត់គ្រប់ភិក្ខុទាំងឡាយឆ្ងល់សួរអវសោពីមុនសាច់ឈាមស្រស់ថ្លាមកដបងឥឡូវមិនក៏ស្គមស្គាំងរៀងរៃអញ្ចឹងថាខ្ញុំកណានឹងរាល់ថ្ងៃនឹងមិនសូវមានចង្ហាន់ឆាន់គ្រប់គ្រាន់ទេលោកម្ចាស់អើយឡៃតែចង្ហាន់បិណ្ឌបាតបានមកទាំងឡៃតែយកទៅចិញ្ចឹមញោមប្រុសញោមស្រីនោះខោអាវស្លៀកពាក់នឹងត្រូវមើលត្រូវថែគាត់ភិក្ខុទាំងឡាយយីអាវសោឯងប៊ូហើយមិនទៅចិញ្ចឹមកុហាអញ្ចឹងភិក្ខុទាំងឡាយទេសដៀលហ្នឹងញោមអាវសោឯងប៊ូហើយមិនទៅចិញ្ចឹមប្រសក់អញ្ចឹងយើងអ្នកប៊ូហ៎យើងអ្នកបួសជាអាដាមប្រភេទមិនទៅចិញ្ចឹមកុហាអញ្ចឹងពេលអញ្ចឹងទៅភិក្ខុទាំងឡាយហ្នឹងក៏នាំរឿងទៅក្រាបទូលព្រះសម្មាសម្ពុទ្ធព្រះអង្គហៅភិក្ខុហ្នឹងមកសួរមនាលភិក្ខុទាំងឡាយឮថាអ្នកហ្នឹងចិញ្ចឹមកុហាពិតមែនឬបើពិតព្រះអង្គដល់ចម្រើនពិតមែនមនាលភិក្ខុទាំងឡាយចុះហេតុអីបានជាអ្នកហ្នឹងចិញ្ចឹមកុហាតើកុហាហ្នឹងត្រូវជាអ្វីនឹងអ្នកពួកភិក្ខុចិញ្ចឹមកុហាអត់បានទេណាអញ្ចឹងអ្នកណាអ្នកណីអត់បានទេតិចយថាហុចនេះហុចនោះឲ្យមិនមែនវិជាវចៈមិនមែនជាសាច់ញាតិហ្នឹងហុចនេះហុចនោះឲ្យត្រូវអាបត្តិគតឥឡូវហ្នឹងសង្គ្រោះតកូលលើតប្រទេសតប្រដាសត្រូវអាបត្តិពាសវាលពាសកាលហើយដល់ពេលអញ្ចឹងទៅបានលោកក្រាបទូលព្រះអង្គថាបើពុតព្រះអង្គដល់ចម្រើនឧបាសកឧបាសិកាទាំងពីរអ្នកនោះមិនមែនជាអ្នកដតីណាទេគឺជាញោមប្រុសហើយនឹងជាញោមស្រីរបស់ខ្ញុំកណាទូលបង្គំនឹងឯងមនាលភិក្ខុណែព្រះអង្គមានពុទ្ធិកាទៅវិញមនាលភិក្ខុបើអ្នកចិញ្ចឹមមេដាបើអ្នកចិញ្ចឹមបិតាតើឲ្យតថាគតពលថាម៉េចយល់ពីហ្នឹងឯងញោមតើឲ្យព្រះអង្គនឹងនិយាយថាម៉េចមានពុទ្ធិកាយ៉ាងម៉េចបើអ្នកចិញ្ចឹមម៉ែឪរបស់ខ្លួនឯងនេះអំបានតថាគតនេះកាលពីអតីតព្រះអង្គលើករឿងមកច្រើនណាស់តាំងពីរឿងដំរីតាំងពីរឿងណែសេកតាំងពីរឿងសវណ្ណសាមតាំងពីរឿងផ្សេងផ្សេងទៀតនៅក្នុងជាដកណាបាទតថាគតនេះពីមុននឹងក៏ធ្លាប់ចិញ្ចឹមមាតាបិតាដែរហើយជាតិបច្ចុប្បន្ននេះញាតិញោមគិតមើលព្រះអង្គយាងទៅទំនប់បំរុងព្រះបាទសិរីសទ្ធោទនៈបំរើដោយផ្ទាល់ព្រះហស្តព្រះអង្គមុនពេលព្រះបាទសិរីសទ្ធោទនៈទីវង្គតប្រេតនពៀនណាព្រះអង្គទ្រង់លើកព្រះអង្គភ្ងូតទឹកក្តៅទឹកត្រជាក់ជូតហើយនាងសិរិមហាមេយា
ព្រះអង្គយើងទៅសំដែងព្រះអភិធម្មប្រោះនៅឯឋានទេវលោកនោះទៀតចា៎ដល់ពេលអញ្ចឹងបើអ្នកចិញ្ចឹមមេតាបិតាតើឲ្យតថាគតថាម៉េចមាធិលភិក្ខុទាំងឡាយអ្នកទាំងឡាយនឹងឯងចូលយកភិក្ខុនេះជាគំរូព្រះអង្គចង្អុលបង្ហាញអញ្ចឹងទៀតអ្នកចូលចិញ្ចឹមបីបាច់ថែរក្សាមេតាបិតាឲ្យដូចជាភិក្ខុនឹងចូលយកភិក្ខុអង្គនឹងជាគំរូស្ដាប់បានទេញាតិញោមស្ដាប់បានតែយ៉ាងសង្កេតនឹងសមតាហើយអញ្ចឹងហ៎រឿងនឹងចប់ត្រឹមប៉ុណ្្នឹងចុះដល់ម៉ោងហើយមួយម៉ោងហើយម៉ោងជាងតិចផងអីបញ្ចប់ព្រះធម៌ទេសនានឹងត្រឹមប៉ុណ្្នឹងសរុបសេចក្តីមកវិញគឺបុណ្យពុទ្ធាភិសេកយក្ខណានុបទានបច្ច័យ4អីអីធម៌អប់រំចិត្តអីអីកតញ្ញូតាធម៌អីអីហ្នឹងគឺប៉ុណ្្នឹងជាចំណែកនៃបុណ្យកុសលចូលរួមក្នុងកម្មវិធីបុណ្យញុំខេនញុំគ្រីអីមុននឹងមកចាប់ពធទេសនាសូមប្រគេនបុណ្យកុសលសេចក្ដីជូនបុណ្យកុសលដល់ញាតិញោមពុទ្ធបរិស័ទព្រមទាំងពពួកសពសត្វទាំងអស់ជាសាច់ញាតិញាតិញោមក្តីមិនមែនជាសាច់ញាតិក្តីបានដឹងបានឮសូមត្រេកអរអនុមោទនាដោយអំណាចបុណ្យកុសលនេះសូមប្រព្រឹត្តទៅដើម្បីសេចក្តីសុខនិងរួចផុតចាកទុក្ខត្រាស់ដឹងសច្ចធម៌ឲ្យដូចជាភិក្ខុ2-3 អង្គដែលមានភាពកតញ្ញូចំពោះចំពោះឪពុកម្ដាយលោកអញ្ចឹងដែរបើហើយយើងអឺមិនអាត្មាលើកឡើងថាម៉ែឪចង់បានកូនហ្នឹងដោយសារធម៌5យ៉ាងផ្លិចបើឥឡូវនិយាយពីម៉ាត់ចុះទី1គាត់ចង់បានយើងជាកូនហ្នឹងគាត់គិតថាដល់ពេលយើងចាស់ទៅដល់ពេលគាត់ចាស់ទៅយើងនឹងចិញ្ចឹមគាត់យល់ទេទី2ពេលទៅអនាគតគាត់ចាស់ទៅយើងជួយធ្វើការងារគាត់ទី3គឺយើងនឹងតម្កល់វងត្រកូលរបស់គាត់ទី5ទទួលនៅមរតកដែលគាត់ចែកឲ្យទី6ពេលគាត់ស្លាប់ណាទី4ទី5ពេលគាត់ស្លាប់ទៅយើងធ្វើបុណ្យឧទ្ទិសមគ្គផលជូនគាត់អញ្ចឹងសង្កេតនៅសមតាប្រធរទេសនាដែលសម្ដែងមកពេលនេះសំគាល់នឹងបញ្ចប់ត្រឹមប៉ុណ្ណេះឯងអេវ៉ាំង